លោកស្រីអ្នកនាងកញ្ញាសម្តេចតេជោហ៊ុនសែនបានបញ្ជាក់នៅគោលដៅបង្កើតតំបន់ពលសេដ្ឋកិច្ចមួយនាភាគពីរជាប់ប្រទេសក្នុងប្រសាសន៍ថ្លៃសំណែសំណានមួយជាមួយប្រជាពលរដ្ឋក្នុងខេត្តពោធិ៍សាត់នៅថ្ងៃទី14មិនិនាឆ្នាំ2023នាប់ប៉ុនពលសេដ្ឋកិច្ចគឺជាតំបន់ដែលប្រមូលផ្ដុំនៅសកម្មភាពសេដ្ឋកិច្ចនិងពាណិជ្ជកម្មដែលទ្រទ្រង់និងជួយជំរុញកំណើនGDPសម្រាប់ជាតិ កម្ពុជាមានតំបន់ពលសេដ្ឋកិច្ចចំនួន3រួចមកហើយគឺតំបន់ពលសេដ្ឋកិច្ចនៅភ្នំពេញតំបន់ពលសេដ្ឋកិច្ចនៅខេត្តព្រះសីហនុនិងតំបន់ពលសេដ្ឋកិច្ចនៅខេត្តស িম រាបថ្លែងក្នុងពិធីចុះពិនិត្យវឌ្ឍនភាពសាងសង់វារីអាគិសនីស្ទឹងពោធិ៍សាត់មួយនិងសំណេះសំណាលជាមួយពលរដ្ឋរងផលប៉ះពាល់សម្ដេចបានលើកឡើងនៅខេត្តចំនួន4នាភាគពីរជាប់ប្រទេសដែលនឹងខ្លះជាតំបន់ពលសេដ្ឋកិច្ចថ្មី អញ្ចឹងបានជិះខ្ញុំលើកជាកំណត់ថានឹងបង្កើតពលសេដ្ឋកិច្ចទី4ដែលគ្របដណ្ដប់ខេត្ត4នៅទិសខាងលិចនៅទិសពាយ័ព្យគឺរួមមានខេត្តពោធិ៍សាត់ខេត្តបាត់ដំបងខេត្តបន្ទាយមានជ័យនិងប៉ៃលិននោះ គឺតាមចេញពីការចរចារវាងខ្ញុំជាមួយនឹងប្រធាននាយកបដិជនស៊ីជីនភីងដែលយើងនឹងប្រកាសគេហៅថាគម្រោងរបៀងមច្ឆានិងកោះព្រោះនៅទីនេះគឺជាទិសដែលយើងសម្បូរស្រូវនិងសម្បូរត្រីសម្បូរត្រីត្រីមិនមែនត្រង់តែត្រីទន្លេសាបទេយើងមានត្រីចិញ្ចឹមទៀត ប៉ុន្តែយើងក៏មានផលិតផលដទៃទៀតណាផលិតផលដទៃទៀតអញ្ចឹងយើងអាចនឹងឈានទៅបង្កើតនៅពលសេដ្ឋកិច្ចទី4ហើយខ្ញុំជឿថាខាងចិនក៏ចូលរួមវិនិយោគក្នុងការបង្កើតទៅជាផ្លូវលេខ55នឹង ប្រកាសផ្លូវតបជាប់ផ្លូវ57 57B ផ្លូវតបជាប់តាំងពីផ្លូវ56 ផ្លូវដូច 58 ពីមេឡៃពីប្រទេសមានជ័យមកប៉ៃលិន 58